ជាត្រកូលកូនបាស់មួយដែលមានភាពឆើតឆាយដោយសារតែពន្លឺភ្លើងបែបរ៉ូមែនទិករបស់វាសូស្តីអ្នកទាំងអស់គ្នាខ្ញុំបាទភក្តីស្វាគមន៍មកកាន់ ក្រុមហ៊ុន JBL ក៏បានផលិតឡើងមកមួយទៀតគឺ JBL Pol4 ដែលខ្ញុំនឹងលើកយកមកបង្ហាញបងប្អូននៅបន្តិចទៀតនេះអឺហឺអញ្ចឹងក៏មកអង្យូខ្ញុំសូមបង្ហាញវាតែម្ដងទៅផលហ្វមកម្ដងនេះមិនដូចត្រកូលផលមុនមុនទេអ្វីដែលយើងមិនគួរជឿទូខ្លួនរបស់វាពោពេញដោយកញ្ចក់ព័ទ្ធជុំវិញតែម្ដងដែលជាកញ្ចក់កែស្មាច់ធន់នៅក្នុងការឆ្កូតនិងមានភាពថ្លា ល្អ ដើម្បីឲ្យភ្លឺរបស់វាបញ្ចេញមកក្រៅបានយ៉ាងច្បាស់ល្អនិងរោងបន្តិចនោះបើសិនជាកញ្ចក់ជិតអញ្ចឹងតើសំឡេងរបស់ JBL Pol4 បញ្ចេញមកតាមណាដូច្នេះយើងក្រឡេកទៅមើលលើក្រោមនៃទូខ្លួនរបស់ JBL Pol4 នៅចំពីលើទូខ្លួនរបស់ JBL Pol4 គឺជាប្រភេទអេគុយរបស់វាតែម្ដងចំណែកនៅខាងក្រោមវិញគឺជាប្រភេទកូនសັບរបស់ JBL Pol4 អញ្ចឹងហើយបានជាវាដើរតួនាទីយ៉ាងល្អនៅក្នុងការបញ្ចេញសម្លេងមកកាន់អ្នកស្ដាប់ព្រោះតែពិសេសនោះទោះបីអ្នកស្ដាប់នៅទិសខាងណាក៏ JBL Pol4 បញ្ចេញសម្លេងរបស់វាទៅគ្រប់ទិសឲ្យមានសម្លេងស្មើស្មើគ្នាដែរពីព្រោះកូនបាស់ JBL Pol4 បានដំណើរការសម្លេងរហូតដល់ 360°នៅក្នុងដំណើរកំសាន្តណាមួយគួរតែមាន JBL Pol4 ដើម្បីកំដរភាពស្ងប់ស្ងាត់និងបង្កើនបរិយាកាសឲ្យកាន់តែរ៉ូមែនទិក ហើយចុះខ្ញុំសូមប្រាប់តែប៉ុណ្ណឹងទុកឲ្យលោកអ្នកមកស្រាប់ផ្ទាល់ក៏ដូចជាមកមើលរូបរាងរបស់ JBL Pol4 ផ្ទាល់ដោយខ្លួនឯង ចុងក្រោយខ្ញុំសូមប្រាប់បន្តិច JBL Pol4 កាន់ថ្មបាន 12 ម៉ោងកម្លាំងវ៉ាត់របស់វារហូតដល់ 20 វ៉ាត់ឯណោះ លោកអ្នកអាចរកទិញ JBL Pol4 បាននៅ JBL Showroom ទុនមុខផ្សាយហៃលី តាក់ទងតាមលេខទូរស័ព្ទ 098 767 448 017 767 448 JBL Pol4 តម្លៃ $185